បាទសូមជម្រាបសួរប្រិយមិត្តអ្នកទស្សនាកីឡាចិត្តទីមត្រីបន្ទាប់ពីទស្សនាបរិមានដ៏ច្រើនយើងឆ្លងទៅកីឡាអន្តរជាតិបាទតេតតលលទ្ធផលការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌ প্রিম លីករដូវកាល2021 2022បាទគឺក្រុម Leicester City បាទគឺទទួលបាន3ពិន្ទុដោយមានសារៈសំខាន់បន្ទាប់ពីយកឈ្នះម្ចាស់ផ្ទះបាទគឺ Burnley នៅក្នុងលទ្ធផលបាទគឺ2ទល់នឹង0នៅសប្ដាហ៍ទី24ខណៈពេលកីឡាករអង់គ្លេសចំនួន2រូបបាទគឺ Maddison បាទគឺសុតបញ្ចូលទីក្របទី1នៅនីតិ82និងជីមីវ៉ាឌីសុតក្របទី2ក្របជ័យជំនះនៅនីតិ90លទ្ធផលបែបនេះវាធ្វើឲ្យ Leicester City ឈរនៅលេខ12នៅក្នុងតារាង Premier League ប្រកួត24ដងមាន30ពិន្ទុខណៈពេល Burnley ធ្លាក់ទៅលេខ18ប្រកួត25ដងមានតែ21ពិន្ទុតែបំណោះចំពោះលទ្ធផលការប្រកួតគឺអំវិធិរបស់ FA Cup បាពានដ៏ធំលំដាប់ទី2របស់ប្រទេសអង់គ្លេសក្រុមម្ចាស់ផ្ទះបាទគឺក្រុម Peter បាទគឺអឺ បារោស្បាគឺប្រកួតចាញ់បាក្រុម Manchester City នៅក្នុងលទ្ធផល2-0បាកីឡាកររបស់អ៊ុយក្រែនបាគឺ Alexander បាគឺ Shechinko ត្រូវបានបាគឺឲ្យធ្វើជាប្រធានក្រុមបាហើយក្នុងការប្រកួតនោះដែរគេបានបញ្ជាថាកីឡាករ Mares បាទសញ្ជាតិបាទគឺអាសូរីសុតមួយគ្រាប់ឲ្យ Manchester City នៅនាទីទី60និងកីឡាករបាចេកក្រាឡេសបាទសុតបញ្ចូលទីគ្រាប់ទី2ឲ្យក្រុម Manchester City យកឈ្នះពី Peterborough នៅក្នុងលទ្ធផលបាទគឺ2-0បានឈានទៅប្រកួតវគ្គ8ក្រុមចុងក្រោយជាបន្តទៀតក្រោមការដឹកនាំកូឌីយ៉ាឡា ដែល <Hands> នៃការប្រកួតមួយគូទៀតរបស់ក្រុមម្ចាស់ផ្ទះ Crystal Palace ក៏បានឈ្នះតវគ្គ8ក្រុមចុងក្រោយដែរបន្ទាប់ពីយកឈ្នះក្រុម Stock City នៅក្នុងលទ្ធផល2ទល់នឹង1នៅក្នុងការប្រកួតនោះមកឃើញថាកីឡាកររបស់គឺ Goyate សុតមួយគ្រាប់ឲ្យ Crystal Palace នៅនាទី53និង Rival របស់សុតគ្រាប់ទី2នៅនាទី82ខណៈពេលរបស់គឺ Stock របស់គឺធ្វើបានមួយគ្រាប់ដោយកីឡាករ Seamong នៅនាទី58លទ្ធផលបែបនេះវាធ្វើឲ្យក្រុម Crystal ទៅវគ្គបន្តទៀតផងដែរល代ការប្រកួតមកគូទៀតបាទក្រុមនៅព្រីមលីកបាទគឺ Tottenham Hotspur បាទជាខ្ទียดបាទចេញនៅក្នុងកម្មវិធី FA Cup បន្ទាប់ពីចាញ់ក្រុម Midborough គឺនៅកីឡាឋាន Riverside Stadium នៅក្នុងរដ្ឋផលមួយតូណេសូនដែលសុតបញ្ចូលទីដោយកីឡាករវ័យក្មេងខ្សែប្រយុទ្ធរបស់ក្រុម Menu ដែលខ្ចីជើងទៅគឺ Josh Carbon បាទធ្វើឲ្យក្រុមគឺធ្វើថា Manchester Spurs បាទធ្លាក់ចេញពីការប្រកួតគួរឲ្យសោកស្ដាយជាទីបំផុតតែម្ដងហើយយើងមើលទៅព្រឹត្តិការកីឡាសំខាន់សំខាន់តកតងនឹងគ្រូបង្គោលរបស់ក្លឹបគឺ Spartak Moscow បាទលោកបានប្រកាស បាទគឺលីាឈប់ពីតំណែងនាយកដោយសារតែរុស្ស៊ីឈ្លានពានប្រទេសអ៊ុយក្រែនលោក마កូបាទគឺឈីដលបានលាឡើងពីតំណែងជាគ្រូបង្គោលរបស់ក្លឹបរុស្ស៊ីបាទគឺលោកកូមੋទីមូស្គូបាទក្រោយមកដឹកនាំក្លឹបនេះបាន5ខែចាប់តាំងពីខែតុលាមកគ្រូបង្គោលសេចក្តីអាឡម៉ងនេះបានចេញសាសថាខ្ញុំមិនអាចទៅដឹកនាំក្លឹបដែលមានអ្នកដឹកនាំប្រទេសបានបង្គោលសង្គ្រាមនៅកណ្ដាទ្វីបអារ៉ាប់បែបនេះទេ នេះមិនសំតម្លៃរបស់ខ្ញុំត្រូវទៅទីនេះទៀតឡើយអញ្ចឹងបានខ្ញុំសុំលៀនលែងពីតំណែងគ្រូបង្គោលក្លឹបលូកូម៉ូទីមូស្គូផ្ទឹមតែម្ដងខ្ញុំមិនបន្តឈរនៅទីលៀនវឹកហាត់ដែលបងវឹកកីឡាករឲ្យមានភាពជាលក្ខណៈកាន់តែអាជីពគណៈពេអ្នកនៅក្បែរកន្លែងនេះបានធ្វើឲ្យមនុស្សជាច្រើនរងនៅសោកវិរិជ្ជាកម្មដ៏ជឿចាប់ដោយបានប្រកាសលាឈប់ពីក្លឹបលូកូម៉ូទីមូស្គូតែម្ដង ល ਾਇ មួយទៀតនៅក្នុងប្រទេសអង់គ្លេសហើយវិញបាទលោកគ្រូសេចក្តីអាឡម៉ងលោកថូម៉ាសថូឆាលបាទគឺសំដែងបាទគឺអារម្មណ៍ដូចជាក្តុកក្តួលមែនទែនហើយលោកក៏ទទួលរងសម្ពាធខ្លាំងណាស់ខណៈពេលក្រុមឆៃស៊ីគឺជាកម្មសិទ្ធិរបស់លោករ៉ូម៉ានអាបរ៉ាមូវិកដែលគេបាទគឺដំណើរថាមានភក្តីភាពចិតស្និតជាមួយនឹងលោកវីឡាដេមីពូទីន នៅក្នុងអង្គសនសិទ្ធសារពរមានលោកថូម៉ាសថូឆែលបាននិយាយថាលោកគឺផ្ដោតអារម្មណ៍ទៅលើកីឡានឹងការប្រកួតតែប៉ុណ្ណោះបាទខណៈពេលភៀបតានតឹងបាទគឺរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែនបាទស្របពេលដែលពិភពលោកកំពុងតែបាទគឺបាញ់ឈ្មោះបាទទៅលើប្រទេសរុស្ស៊ីតែម្ដងដែលថាបានឈ្លានពានទៅលើប្រទេសអ៊ុយក្រែនខណៈពេលលោកថូម៉ាសថូឆែលបាននិយាយថាលោកបាទគឺមានអារម្មណ៍បាក់ដកដួលខ្លាំងណាស់ហើយសូមមកចាក់ជូនព្រះអង្គណែថា ក <crom> ្រុមបាទគឺឆៃស៊ីនេះបាទត្រូវបានលោករ៉ូម៉ានអប្រាមូវិកបាទគឺបានតែងតាំងពីឆ្នាំ2003មកម្លេះព័ត៌មានមួយទៀតបាទតកតងបាទគឺនឹងលោករ៉ូម៉ានអប្រាមូវិកដែរបាទឃើញថាប្រទេសអ៊ុយក្រែនបាទគឺលោកបាទគឺអឺចង់បានសន្តិភាពបាទគឺអ៊ុយក្រែនព្យាយាមពឹងលោកអប្រាមូវិកឲ្យចចាជាមួយនឹងលោកវីឡាឌីមៀពូទីន លោករូម៉ាណាប្រាមូវីកត្រូវបានបាកិរិយាការថាយល់ព្រមទទួលការស្នើរបស់ប្រទេសអ៊ុយក្រែនដើម្បីចូលរួមក្នុងកិច្ចចរចាសន្តិភាពនិងព្យាយាមនොបទៅនឹងការបញ្ចប់ការលុកលុយរបស់រុស្ស៊ីលើប្រទេសបាគឺអ៊ុយក្រែនមានការផ្ញើផ្អាទៅបន្ទាប់ពីស្ថានទូតរុស្ស៊ីអប្រាមូវីកប្រកាសសម្រាប់ចិត្តចោះចេញពីតំណែងគ្រប់គ្រងក្លឹបឆែលស៊ីក្រោយរុស្ស៊ីបាក់ការវេយប្រហារលើប្រទេសអ៊ុយក្រែនយោងតាមជវិស្ញូបានឲ្យដឹងថាអ៊ុយក្រែនបានតាក់ទងលោកអប្រាមូវីក ដើម្បីឲ្យโลกជួយសម្ {-\text{ រ}រជជារដោះស្រាយដោយសន្តិវិធីជាមួយនឹងលោកវីឡាដេមៀពូទីនតាមរយៈអ្នកតំណាងរបស់លោកអាបរ៉ាមូវិចបានបញ្ជាក់ថាខាងអ៊ុយក្រែនពិតជាបានស្វែងរកជំនួយពីលោកអាបរ៉ាមូវិច men ដើម្បីដោះស្រាយរកសន្តិភាពនៅក្នុងប្រទេសអ៊ុយក្រែនតែម្ដងសូមបញ្ជាក់ជូនផងដែរថាលោករ៉ូម៉ានអាបរ៉ាមូវិចមានទឹកប្រាក់ប្រមាណជា 8កដកសញ្ញា4ប៊ីលានផោនឯណោះបាទលុយច្រើនណាស់មហាសេដ្ឋីរ៉ៃអ៊ូស្ម៉ាន់នោះនេះបាទមានលុយច្រើនហើយលោកគឺជាមិត្តភក្តិរបស់លោកវីឡាដមៀពូទីនហើយបច្ចុប្បន្នលោករ៉ូម៉ានអាប់រ៉ាមូវីកគឺជាម្ចាស់ក្លឹបតោខៀវឆែលស៊ីនៅក្នុងព្រីមលីកបាទបច្ចុប្បន្នលោកមានសញ្ជាតិបាអ៊ីស្រាអែលផងដែរអរគុណទស្សនិកជនយើងឆ្លងទៅព័ត៌មានមួយទៀតតាក់ទងនឹងរ៉ូបឺតឡាវ៉ង់ដូស្គីបាទគឺពេលនេះ គេបានប្រាប់អ្នកសារព័ត៌មានថាកិច្ចសន្យារបស់គេជាមួយនឹងបយូម៉ានិកចប់នៅរដូវកដៅឆ្នាំ2023ខាងមុខប៉ុន្តែអ្វីដែលសំខាន់បាទគឺបញ្ជាក់ពីអនាគតរបស់គេនោះគេត្រូវសុទ្ធបញ្ចូលទីឲ្យបានច្រើនច្រើនខ្សែប្រយុទ្ធប៉ូឡូនវ័យ33ឆ្នាំរូបនេះសុទ្ធបញ្ចូលទីបាន39គ្រាប់ក្នុងការបង្ហាញខ្លួន33ប្រកួតនៅក្នុងរដូវកានេះផងដែរបាទគឺខ្លាំងមែនទែនសម្រាប់របត់ឡាវិនដូស្គី ក <cum> ្រុមប្លឹងធំអាសណាល់បានប្រកាសដំណឹងថាគឺថ្លៃសម្បត្តិចូលទស្សនាបន្តពីខាតទឹកប្រាក់ដោយសារដោយសារជំងឺកូវីដ19ចាប់តាំងពីរដូវកាល2014មកអាសណាល់គឺខាតទឹកប្រាក់ដោយច្រើនបាទគឺស្របពេលនេះមកជាក្លឹបបានប្រកាសថាសម្បត្តិបាទគឺសម្រាប់លក់ទូនទស្សនិកជនបាទគឺអាចឡើងចាប់ពី 49ពោនដល់1268ពោនប្រសិនអាសណាល់បានទៅយូហ្វាឆេមពียนលីកនៅរដូវកាលក្រោយនេះការប្រកាសរបស់អាសណាល់ទៅដល់អ្នកគាំទ្ររបស់ខ្លួនដើម្បីជួយស្រោចស្រង់ក្លឹបមួយនេះគឺឲ្យមានសេដ្ឋកិច្ចល្អប្រសើរឡើងវិញយើងឆောင်းទៅព័ត៌មានមួយទៀតក្រុមបេសាចក្រហម Manchester United ពេលនេះបានបើកគំងទន ieg ាចំនួន10លានពោន ដើម្បីចំណាយបាចាយវីសងបាគឺទៅឲ្យលោកអូឡេហ្គានឺសូខ្យានឹងសាការីបារបស់គាត់ដូចជាគ្រូជំនួយនៅក្នុងក្រុម Manchester United បន្ទាប់ពីលោកអូឡេត្រូវបានបញ្ចប់ទួនាទីកាលពីខែវិច្ឆិកាឆ្នាំ2021មកហើយក្នុងនោះបាឃើញថាសម្រាប់ Manchester United កំពុងតែជាប់បំណុលនៅក្នុងនៅក្នុងទនីគានោះប្រមាណជា494កដងសញ្ញា8លានផោនផងដែរសម្រាប់ Manchester United ឥឡូវនេះបន្ទាប់ពីបណ្ឌិតលោក Oleg Ganer Sokhya បាទគឺចេញពីតំណែងក្រុមការងារគ្រូជំនួយសកម្មិ័យរបស់លោក Oleg បាទត្រូវទទួលបានទឹកប្រាក់ចំនួន10លានផោនបាទគឺដើម្បីបញ្ចប់បាទគឺកិច្ចសន្យាតែម្ដង អកូនប្រិមត្តអ្នកទទួលស្រេចជនជាទីមត្រ័យបាទគឺក្រុម Red Bull បាទផ្នែក Form 1បាទគឺបានឈានដល់កិច្ចព្រមព្រៀងបាទគឺពញ្ញាកិច្ចសន្យាឲ្យកីឡាករ Max Verstappen បាទគឺក្នុងមួយឆ្នាំបើកឲ្យក្រុម Red Bull នេះទទួលបានទឹកប្រាក់ប្រមាណជា40លានផោនទស្សនវិកជនពុកម៉ែបងប្អូនបាទឃើញថាទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់នេះមិនត្រឹមតែបាទគឺកើតឬក៏ទទួលបានផ្នែកកីឡាបាទទាល់ទេ បាទផ្នែកកលាផ្សែងផ្សែងបាទដូចជាបើករថយន្តហ្វមរង្វាន់នេះក៏ទទួលបានទឹកប្រាក់ដ៏ច្រើនដែរពលគឺមានរហូតដល់ទៅបាទ40លានផោននៅក្នុងមួយឆ្នាំផងដែរអរគុណប្រិយមិត្តទស្សនិកជនជាទីមេត្រីបាទរឿងរាវកលាព្រឹកនេះបានជាមរតទីបញ្ចប់បាទយើងត្រូវហាត់ប្រាណទាំងអស់គ្នាដើម្បីសុខភាពរាងកាយមមួនបងប្អូនបាទត្រូវជឿវិងឲ្យឆ្ងាយការថែបគ្រឿងញៀនវាបំផ្លាញអនាគតនិងជីវិតរបស់លោកអ្នកខ្ញុំបាទទាំងអស់គ្នាសូមអរគុណសូមជម្រាបលា